2ឆ្នាំបាត់បង់មនុស្សជាទីស្រឡាញ់3នាក់ទៅផ្ទួនផ្ទួនបងស្រីអ្នកនាងស៊ឺសុធារាបានទទួលមរណភាពទៅហើយមានការអាណិតអាសូរនិងចូលរួមរំលែកទុក្ខគ្រប់គ្នាពីសំណាក់អ្នកលេងបណ្ដាញសង្គមកាលពីទទួលដំណឹងថាបងស្រីអ្នកនាងស៊ឺសុធារាដែលទើបតែមានជំងឺប្រមាណថ្ងៃមុននោះបានទទួលមរណភាពហើយអ្វីដែលគួរឲ្យអាណិតទើបតែ2ឆ្នាំសោះអតីតតារាស្រីដែលធ្លាប់មានឈ្មោះល្បីរូបនេះបាត់បង់សមាជិកគ្រួសារដល់ទៅ3នាក់ដែលធ្វើឲ្យនាងមានការក្តុកក្តួលនិងពិបាកទទួលយកខ្លាំងណាស់សពបងស្រីរបស់អ្នកនាងសឿសុធារាកំពុងតែតម្កល់នៅវត្តវិហារត្រាញ់ស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលដើម្បីធ្វើបុណ្យទៅតាមប្រពៃណីបាត់តាមការរៀបរាប់របស់សឿសុធារាពីមូលហេតុដែលបងស្រីស្លាប់លឿនបែបនេះដែលបានលើកឡើងថាបងស្រីជាទីអភ័ព្វរបស់នាងខ្ញុំប្អូនខំទន្ទឹងរង់ចាំគេអង្គុយដើម្បីចាំបងស្រីទទួលវះកាត់របស់លោកគ្រូពេទ្យអ្នកគ្រូពេទ្យដែលមានជំនាញខាងជំងឺបងស្រីរបស់ខ្ញុំដោយយកចិត្តទុកដាក់តែអកុសលកម្មអ្វីគ្រាន់តែចូលដល់កន្លែងបូមទឹកក្នុងសួតចេញទើបលោកគ្រូពេទ្យនិងអ្នកគ្រូពេទ្យងាយស្រួលក្នុងការចាក់ថ្នាំសន្តំដើម្បីវះកាត់ដំគិះនៅឆ្អឹងកសុធិរីបានដោយសុវត្ថិភាពប៉ុន្តែគ្នាគ្រាន់តែឃើញមជុលបូមទឹកក្នុងសួតចេញប្រវែងមួយចង្អាមគ្នាភីបេះដូងឡើង160ហើយក៏កាំងបេះដូងស្លាប់តែម្ដងខ្ញុំថារឿងនេះគឺជាមហាកម្មក្រាស់របស់ខ្ញុំតែម្ដងខ្ញុំខ្លាចខ្លាចណាស់ពីឆ្នាំនេះត្រូវបាត់បង់មនុស្សជាទីស្រឡាញ់ដឹងគុណអស់3នាក់តើអ្នកណាទទួលយកបានទៅបងប្អូនទាំងអស់គ្នាជួយពន្យល់ប្រាប់នាងខ្ញុំផងជំវិញការរៀបរាប់ដ៏កំសត់របស់អ្នកនាងសឺចេត្រាបានធ្វើឲ្យមហាជនអ្នកគ្រប់គ្រងនាងមានការអាណិតអាសូរជាខ្លាំងក្នុងនោះក៏មានការចូលរួមរំលែកទុក្ខយ៉ាងខ្លាំងនិងផ្ដល់កម្លាំងចិត្តដល់រូបនាងគ្រប់គ្នាអ្វីដែលគួរឲ្យអាសូរមិនត្រឹមតែជីវិតធ្លាក់ដល់ចំណុចសូន្យប៉ុណ្ណោះទេសូម្បីតែមនុស្សជាទីស្រឡាញ់របស់នាងដល់3នាក់បានចាក់ចែងជាបន្តបន្ទាប់ក្នុងរយៈពេល2ឆ្នាំសោះបងស្រីអ្នកនាងសឿចេត្រាមានឈ្មោះថាសុធេរីមានវ័យ40ឆ្នាំមិនមានគ្រួសារទេរាល់ថ្ងៃសឿចេត្រារស់នៅជុំជាមួយបងស្រីនិងកូនៗទាំងពីរ